ប្រុសក៏ប្រុសហ្នឹងបានម្ដងហើយប្រុសចឹងមិនទូជាមិនស្មោះហ្នឹងសានសានស្មៅហ្នឹងវាស្អាតទេអាចស្មៅតែធំធំសានតូចហ្នឹងស្មៅស្មៅជាតិមានលឿនច្រើនហើយឈឺនេះតែឈឺនោះមកប្រាប់មកគាត់ឈឺទៀតថាបាក់ត្រីឯងណាឈឺបងទៀនសអីសមកឯងអូเด็กวันนั้นมาสมโบดอลสุดคนเด็กวันนั้นสอนเลยใครปัจจุบันบ้านเหนียนโมกอะไรแอร์เธอใหม่บัดเลยสมโบไม่ได้บ้านตัวยังตู้ถูกนี่จ่อยู่เปิดหลังหลังเดียโน่เดียน้องมันคาเฟ่คือโคมนั่นไงจ่อยู่โคมดังเดียអានឡាយខ្ញុំទុំខំនេះមិនខាងទេម៉ៃនេះយើងហ៎ action បារ៉ាម៉ៃតម៉ៃនេះទៅចាយដល់ទីខ្ញុំខំនេះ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 
tôi lấy đằng này mở chia bảy mớ này thì ăn đằng đây xin lỗi rồi chưa tận lỗi chưa gì chưa gì ăn ông hơi hơi chui xin lỗi ចាំពួកយេស៊ូវប្រកាន់ច្រាមហ្នឹងយេស៊ូវទៅមិត្តភក្តិខ្ញុំហ្នឹងកាន់យេស៊ូវហ្នឹងមិត្តភក្តិផ្សេងទៀតពពុទ្ធទាំងអស់ពេលគ្រីស្មាស់អីហ្នឹងគេហៅទៅពងទៅដល់ពេលគេឲ្យលក្ខណ្ឌពពុទ្ធឲ្យមកគោរពនេះហ្នឹងតាំងតិចលើកដៃទៅគេបន្តិចអត់សោះឆ្លងឡើយគេមុនគេកាន់សុំគេកាន់សុំ